មហាជេងជឿនជាតិខ្មែរថ្កើងជ័យយោសុខោលាភូវគ្គទី44ត1ហើយចំពោះកូនស្រីកូនប្រុសវិញគឺអង្គុយលុតជង្គង់នៅពីខាងមុខព្រះមេត្តាបិតាហើយអោនក្រាបសំពះគោរពថ្វាយបង្គំឲ្យបាន3ដងព្រមព្រមគ្នាស្មើគ្នាព្រះមេត្តាបិតាទាំង4រូបយកដៃចាប់លើកជើងពានដែលមានប្រអប់គ្រឿងអលង្ការចំពោះលោកឪពុកទាំងសងខាងវិញគឺគ្រាន់តែចាប់កាន់ទ្រកែងដៃភរិយារៀងរៀងខ្លួនកូនស្រីកូនប្រុសទទួលជើងពានមានគ្រឿងអលង្ការពីព្រះមេត្តាបិតារួចរាល់អស់ហើយបន្ទាប់មកកូនទាំងពីរនាក់លើកដៃសំពះគោរពថ្វាយបង្គំព្រះមេត្តាបិតាចំនួន3ដងទៀត។